ចឹងក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាមួយទាក់ទងអំពីការសួរនាំគ្នាតើអ្នកទៅពេទ្យមួយណាជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហៃសុខាសូមស្វាគមន៍មកកាន់វីដេអូសន្ទនារបស់សាលា Let's Learn French ខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះសាលា Let's Learn French គឺជា page មួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងចឹងបើសិនបើអ្នកទាំងអស់គ្នាថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងចឹងក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាមួយទាក់ទងអំពីការសួរនាំគ្នាតើអ្នកទៅពេទ្យមួយណាអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលម្អិតអំពីពាក្យក៏ដូចជា clear នីមួយៗយើងមកមើលការសន្ទនានេះទាំងអស់គ្នា Tu es malade? Oui, j'ai de la fièvre et j'ai mal à la tête. Je veux aller à l'hôpital. Tu es malade depuis combien de jours? Depuis 3 jours. Quel hôpital veux-tu aller? Peut-être je vais à l'hôpital de santé. D'accord, prends soin de toi. Merci. មកឥឡូវនេះយើងមកអានការសន្ទនានេះឡើងវិញទាំងអស់គ្នា Tu es malade? Oui, j'ai de la fièvre et j'ai mal à la tête. Je veux aller à l'hôpital. Tu es malade depuis combien de jours? Depuis 3 jours. Quel hôpital veux-tu aller? Peut-être je vais à l'hôpital de santé. D'accord, prends soin de toi. Merci. ចឹងបន្ទាប់ពីយើងបានសិក្សាអំពីការសន្ទនាខាងលើរួចហើយឥឡូវនេះយើងនាំគ្នាមកសិក្សាអំពី clear ក៏ដូចជាពាក្យលម្អិតនីមួយៗនៅក្នុងការសន្ទនារបស់យើងអញ្ចឹងចំពោះការសន្ទនានេះដែរគឺយើងសួរនាំគ្នាអំពីការឈឺហើយនឹងការទៅមន្ទីរពេទ្យតើគួរទៅមន្ទីរពេទ្យមួយណាអញ្ចឹងឥឡូវនេះយើងមកមើលអំពី clear ទី1របស់យើង clear ទី1របស់យើងគេថា Tu es malade? Tu es malade? អញ្ចឹងចំពោះ clear នេះដែរអ្នកទាំងអស់គ្នាឃើញមានការប្រើប្រាស់ verb être អញ្ចឹង être malade être malade គឺមានន័យថាឈឺអញ្ចឹងនៅពេលដែលគេសួរយើងថា Tu es malade អ្នកឯងឈឺហ៎អញ្ចឹងចម្លើយរបស់គេថា Oui, j'ai de la fièvre et j'ai mal à la tête. Je veux aller à l'hôpital. Oui, j'ai de la fièvre et j'ai mal à la tête. Je veux aller à l'hôpital. អញ្ចឹងចំពោះ clear សន្ទនារបស់យើងនេះ la fièvre យើងមានន័យថាកម្ដៅឬមួយក៏គ្រុនក្ដៅអញ្ចឹងចំពោះពាក្យ la tête ទៅយើងមានន័យថាក្បាលអញ្ចឹង clear របស់យើងគេថា j'ai de la fièvre មានន័យថាខ្ញុំគ្រុនក្ដៅ et j'ai mal à la tête អញ្ចឹងមានន័យថាខ្ញុំឈឺក្បាលអញ្ចឹង clear របស់យើង avoir mal មានន័យថាឈឺអញ្ចឹង avoir mal អីគេ avoir mal à la tête មានន័យថាឈឺក្បាលឯ clear បន្ទាប់គេថា je veux aller à l'hôpital je veux aller à l'hôpital មានន័យថាខ្ញុំចង់ទៅមន្ទីរពេទ្យមានន័យថាគេឈឺក្បាលផងគេគ្រុនក្ដៅផងអញ្ចឹងហើយគេចង់ទៅពេទ្យអញ្ចឹង clear របស់យើងគេថាបាទខ្ញុំគ្រុនក្ដៅហើយនឹងខ្ញុំឈឺក្បាលខ្ញុំចង់ទៅមន្ទីរពេទ្យបន្ទាប់មក clear មួយទៀតគេថា Tu es malade depuis combien de jours? Tu es malade depuis combien de jours? អញ្ចឹង clear មួយនេះយើងមើលពាក្យសម្រាប់ចោទសួរដែលគេប្រើគឺ combien អញ្ចឹង combien អ្នកទាំងអស់គ្នាដឹងហើយគឺគេសួររកអំពីចំនួនអញ្ចឹងចំនួននៃគេចំនួនថ្ងៃចំនួនបរិមាណអីចឹងទៅអញ្ចឹងចំណែកឯពាក្យមួយទៀតគេថា depuis គេមានន័យថាតាំងពីអញ្ចឹងចំពោះការប្រើប្រាស់ពាក្យ depuis នេះមានន័យថាតាំងពីអញ្ចឹងតាំងពីនៅក្នុងន័យនេះគឺមានន័យថារហូតមកដល់ឥឡូវឧទាហរណ៍គេសួរថាអ្នកឯងធ្វើការតាំងពីប្រហែលឆ្នាំហើយអញ្ចឹងមានន័យថាខ្ញុំធ្វើការតាំងពី5ឆ្នាំហើយនៅកន្លែងនេះអញ្ចឹងមានន័យថាឥឡូវនេះក៏យើងនៅតែបន្តធ្វើការនៅកន្លែងនេះដដែលអញ្ចឹងកាលណាប្រើពាក្យ depuis មានន័យថាសកម្មភាពដែលយើងធ្វើហ្នឹងគឺនៅតែបន្តរហូតដល់ឥឡូវនេះអញ្ចឹងហើយបានគេសួរថា Tu es malade depuis combien de jours អញ្ចឹងមានន័យថាតើអ្នកឯងនឹងឈឺប្រហែលថ្ងៃហើយអញ្ចឹងមានន័យថាឥឡូវនេះក៏គេឈឺដែរអញ្ចឹងគេសួរបែបនេះគេសួរមានន័យថាអ្នកឯងឈឺនឹងប្រហែលថ្ងៃហើយអញ្ចឹងចម្លើយរបស់គេថា depuis 3 jours រយៈពេល3ថ្ងៃហើយអញ្ចឹងមានន័យថា3ថ្ងៃហើយរហូតដល់ឥឡូវចំណែកឯ clear មួយទៀតគេសួរថា Quel hôpital veux-tu aller? Quel hôpital veux-tu aller? អញ្ចឹង Quel hôpital veux-tu aller មានន័យថាមន្ទីរពេទ្យមួយណាដែលឯងនឹងចង់ទៅហ្នឹងហើយអញ្ចឹងមានន័យថាប្រភេទសំណួរមួយនេះកាលណាមិត្តភក្តិរបស់យើងឈឺយើងសួរគេថាតើឯងចង់ទៅមន្ទីរពេទ្យមួយណាហ្នឹងហើយយើងសួរប្រភេទបែបហ្នឹងហ្នឹងហើយអញ្ចឹងយើងបកឲ្យចំមកយើងថាមន្ទីរពេទ្យមួយណាដែលឯងចង់ទៅអញ្ចឹងចម្លើយរបស់គេគេថា peut-être je veux aller à l'hôpital de santé peut-être je veux aller à l'hôpital de santé អញ្ចឹងអ្នកទាំងអស់គ្នាឃើញ clear មួយនេះគេថា peut-être យើងមានន័យថាប្រហែលអញ្ចឹងមានន័យថាយើងអត់ច្បាស់ទេអញ្ចឹងគេថាប្រហែលអញ្ចឹងក្នុងន័យនេះគេថាប្រហែលជាខ្ញុំនឹងទៅ
មន្ទីរពេទ្យសង់តេអញ្ចឹងសង់តេគឺជាឈ្មោះរបស់មន្ទីរពេទ្យ peut-être je vais à l'hôpital de santé អញ្ចឹងជារួមមកគេថាប្រហែលជាខ្ញុំទៅមន្ទីរពេទ្យសង់តេហ្នឹងហើយមន្ទីរពេទ្យសុខភាពបើយើងបកជាខ្មែរសង់តេគឺយើងមានន័យថាសុខភាពអញ្ចឹងឃ្លារបស់យើងបន្ទាប់ទៀតគេថា d'accord prends soin de toi d'accord prends soin de toi ហ្នឹងហើយអញ្ចឹង d'accord យល់ព្រមអញ្ចឹងចំពោះពាក្យ prends soin de toi បើយើងនិយាយជាមួយនឹងន័យអង់គ្លេសយើងថាដូចរបៀបយើងថា take care អញ្ចឹងមានន័យថាថែរក្សាខ្លួនផងហ្នឹងហើយបើយើងបកទៅ prends soin de toi មានន័យថាថែរក្សាខ្លួនផងអញ្ចឹងនៅក្នុងន័យនេះមានន័យថាគេចង់ឲ្យមិត្តភក្តិរបស់គេនឹងថែរក្សាខ្លួនអញ្ចឹងគេចង់និយាយថាថែរក្សាសុខភាពតាក់ទងជាមួយនឹងជំងឺរបស់គេគេថា prends soin de toi ថែរក្សាខ្លួនផងហ្នឹងហើយអញ្ចឹងមិត្តភក្តិរបស់គេគេថា merci ដែលយើងមានន័យថាអរគុណអញ្ចឹងចំពោះការសន្ទនានេះដែរគឺជាការសន្ទនាមួយតាក់ទងជាមួយនឹងមិត្តភក្តិដែលការសួរនាំគ្នាដែលមានលក្ខណៈស្និទ្ធស្នាលអញ្ចឹងខ្ញុំប្រើប្រាស់ប្រធានទុយអញ្ចឹងប្រសិនមកអ្នកទាំងអស់គ្នាចង់ឲ្យមានលក្ខណៈផ្លូវការឬមួយក៏ចង់ប្រើប្រាស់ឃ្លានេះដើម្បីទៅកាន់អ្នកដែលយើងមិនសូវចិត្តស្និទ្ធអ្នកទាំងអស់គ្នាអាចជំនួសប្រធានទុយនៅក្នុងការសន្ទនារបស់យើងដោយប្រើប្រាស់ប្រធាន vous បានហ្នឹងហើយអញ្ចឹងឧទាហរណ៍ជាក់ស្ដែងនៅក្នុងឃ្លារបស់យើងគេថា tu es malade អញ្ចឹងយើងអាចជំនួសទុយដោយប្រើ vous បាន vous êtes malade អញ្ចឹងមានន័យថាឃ្លាពីរនេះគឺមានអត្ថន័យដូចគ្នាហើយមួយទៀតឃ្លារបស់យើងមួយទៀតគេថា quel hôpital veux-tu y aller អញ្ចឹងយើងអាចជំនួសទុយត្រង់នេះដោយប្រើ vous quel hôpital voulez-vous aller អញ្ចឹងមានន័យថាឃ្លាពីរនេះគឺមានអត្ថន័យដូចគ្នាអញ្ចឹងទើសតែការប្រើប្រាស់ប្រធាននឹងគឺមានលក្ខណៈខុសគ្នាអញ្ចឹងចំពោះការសន្ទនាតាក់ទងអំពីការសួរនាំគ្នាអំពីសុខភាពក៏ដូចជាការទៅមន្ទីរពេទ្យណាអីបានដល់ទីបញ្ចប់ហើយអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចប្រើប្រាស់ការសន្ទនាមួយនេះដើម្បីធ្វើការសន្ទនាឬមួយក៏អាចសួរនាំគ្នាទៅវិញទៅមកជាមួយនឹងមិត្តភក្តិរបស់អ្នកទាំងអស់គ្នាអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup au revoir